Jesus was today ក្នុងគ្នាហ្នឹងឯងតែយើងមកធ្វើការ review hero pack isaac ណាដែល hero នេះអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់ឃើញ hero នេះអង្គុយលក់នៅ cruz ដល់ពេលជិញហើយហើយតម្លៃ hero គឺយកមក review ក្នុងតម្លៃ100ដុល្លារតម្លៃ100ដុល្លារនេះគឺជាតម្លៃដាច់តែម្ដងណាហើយបើសិនជាកាណៃអ្នកទាំងអស់ចាប់អារម្មណ៍ជាមួយនឹង hero pack isaac អ្នកទាំងអស់អាចធ្វើការមើល hero នេះបានអញ្ចឹងពួកប៉ាអ៊ីសាត់ផាយខ្ញុំមិននិយាយថាខ្ញុំជាអ្នកជំនាញខាងលេងអ៊ីសាត់មកនេះប៉ុន្តែខ្ញុំចូលចិត្តលេងប៉ាហ្នឹងហ្នឹងហើយហើយអ្នកទាំងអស់គ្នាតែថាអូខេថាសើខ្ទើយអញ្ចឹងទៅហ្នឹងតែប៉ិតខ្ញុំអត់ខ្វល់ទេអ្នកទាំងអស់ដឹងតែថាខ្ញុំគឺអ្នកទាំងអស់ចង់ថាបើចង់វាយខ្ញុំរកក្រុមគឺខ្ញុំអត់ដែរសើខ្វល់ទេប្រហែលខ្ញុំគិតថាអាចធីមមកដល់គេខ្ញុំរត់គេវាយខ្ញុំរត់គេវាយខ្ញុំរត់តែប៉ុណ្ណឹងអូខេហេរ៉ូនេះដាក់លក់ក្នុងថ្លៃ100ដុល្លារហើយជាតម្លៃដាច់តែ player គាត់ចង់លក់តែម្ដងណាហើយបើសិនជាកណ្ដីអ្នកទាំងអស់ចាប់អារម្មណ៍ជាមួយនឹង hero តម្លៃ100ដុល្លារនេះអ្នកទាំងអស់អាចធ្វើការឆាតក្នុង page Razer ដើម្បីធ្វើការទិញនៅ hero នេះបានប៉ុន្តែមុនចូលដល់ការ review ខ្ញុំក៏ចង់បញ្ជាក់អ្នកទាំងអស់គ្នាដែរណាចំពោះអ្នកទាំងអស់គ្នាដែលចង់ឲ្យខ្ញុំជួយ review hero អ្នកទាំងអស់គ្នាជួយផ្ញើ account និង password ចូលលេខអ្នកទាំងអស់គ្នាជួយដាក់តម្លៃ hero ឲ្យសមស្របជាមួយនឹង item អ្នកទាំងអស់គ្នាជួយផ្ញើលេខទូរស័ព្ទមកផងណាជួយគ្រប់លក្ខខណ្ឌខ្ញុំ3ហ្នឹងបានខ្ញុំធ្វើការ review ឲ្យណាហ្នឹងហើយអូខេឥឡូវយើងចូលទៅមើលទាំងអស់គ្នាតា hero pack isaac ដែលមានតម្លៃ100ដុល្លារហ្នឹងមាន item មិនខ្លះតោះខ្ញុំនឹង show detail មួយមើលឲ្យទាំងអស់គ្នាមើលអូខេ hero នេះគាត់ពាក់ក្បាលបបផលតែក្បាលនេះវាតម្លើង stand stand 40% ជា stone and full ទាំងអស់ណាហើយរួមជាមួយនឹង AP 5តោះនេះគាត់នឹងយកតាំងតែម្ដង hero នេះអូខេចំពោះ stone arm គាត់ប្រើ stone ប្រភេទដូចខ្ញុំដែរតាមធម្មតា stone arm គឺយើងប្រើខ្ពស់បំផុតបានតែប៉ុណ្ណឹងទេតែយើងដាក់ damage seal ដល់រហូតដល់ 10% អញ្ចឹងគឺយើង stone បានប៉ុណ្ណឹងគ្រាប់គឺ stone 40 rate slip ហ្នឹងហើយនឹង stone consume ហ្នឹងគឺយើងត្រូវការដូរ stone មួយតម្លៃ6តាមធម្មតា stone pack isat ខ្ញុំរីកមិនឲ្យលេខដូច arm នេះហ្នឹងហើយដោយសារយើងជា pack support អញ្ចឹងយើងត្រូវការតាំងប្រមាណទេហើយបើយើងកាក់តែយើងលេងចង់តាំងโอเคដាក់ stone rate risk 5% damage seal នឹងមកហើយយើងដាក់ stone នេះចាំអត់មានផងហើយយើងលេង aw នេះមកហើយយើងលេងតាតូរបៀបដាក់តែ 5% rate risk ហ្នឹងណា stone roam ហ្នឹង stone roam 5% ដែរអញ្ចឹង2នេះវាបាន10អញ្ចឹងយើងលេងបែបហ្នឹងវិញប៉ុន្តែបើយើងលេងអានេះ10អញ្ចឹងអ្នកទាំងអស់គ្នានេះ stone តាតូរលេងរបៀប obs dodge វិញអញ្ចឹងលេងបែបហ្នឹងអា2នេះអូខេចំពោះខោរង 5% ហើយ AP គឺ 5% អញ្ចឹងគឺ full តែម្ដងរួមជាមួយនឹង OBS ឡាក់30តាមធម្មតាអ្នកទាំងអស់គ្នាប្រហែលជាឃើញហើយ Insert ខ្ញុំផែនឲ្យគាត់ដូច giveaway ពីចឹងឬដូចនឹងច្រើនដោយសារដូចខ្ញុំឡើងនេះគឺខ្ញុំតាមធម្មតាដូចខ្ញុំឡើងខ្ទង់ដូចជា8900ហើយហើយបើសិនជាកាន់តែ burst hero ខ្ញុំឡើងខ្ទង់1000ជាងអញ្ចឹងគឺធ្វើឲ្យ hero ម៉ូមម៉ូមដែលគាត់មានធម្មតាពេលថ្នាក់ក្នុង world គឺវាធ្វើឲ្យដាច់ខ្ញុំដល់ពោះចឹងក៏ទាត់ខ្ញុំសើចូលមកនេះតែបើសិនជាដៃធំហ្នឹងហើយម៉ាក់ខ្ពៀកនោះហ្នឹងអូខេចំពោះចែកចែកខ្ញុំមករីកមែនអ្នកទាំងអស់គ្នាប្រើចែក14ទេបើអ្នកទាំងអស់គ្នាទិញ hero នេះយកទៅអ្នកទាំងអស់គ្នាលេងចែកប្រភេទចែកកាណាចែកកាក៏តាមតែនឹងបានអត់30អូខេចែក14គូរួមជាមួយនឹង sensor បូក5critical scale cut speed នេះគឺជាប្រភេទ sensor មួយដែលយើងអាចយកមកប្រើបានហើយ EV ក៏ steel ដែរហើយប៉ុន្តែខ្ញុំចង់និយាយថា critical តាមធម្មតាបើសិនជាកាន់តែយើងលម្អធំណាយើងលម្អតូចទៅវិញមួយលម្អធំវាត្រូវការឡើង critical ប៉ុន្តែបើសិនជាកាន់តែខ្ញុំធ្លាប់សូវធ្លាប់លេងពីមុនមកគឺ critical មិនសូវជាប្រើជាមួយនឹងលម្អ6ម៉ាននេះយើងអាចប្រើជាមួយលម្អធំបានប៉ុន្តែជាទូទៅបើសិនជាកណ្ដាលយើងយកលម្អតូចទៅវិញមួយលម្អធំយើងត្រូវការប្រើគិតខងច្រើនដែរហ្នឹងហើយតាតូគឺជាប្រភេទតាតូវាយតែម្ដងណាគឺ OBS VHT Damage តាមធម្មតាតាតូរបស់ Isaac បើសិនជាកណ្ដាលអ្នកទាំងអស់គ្នាចង់លេងតាតូប្រភេទវាយគឺគេលេង OBS VHT Damageតាតូនេះគឺនៅពេលដែលយើងលម្អធំគឺយើងអាចលេងតាតូប្រភេទនឹងបានដោយសារឈាមយើងច្រើនដកយើងច្រើនធ្វើឲ្យយើងតាន់ហើយអញ្ចឹងយើងអាចលេងតាតូប្រភេទ OBS
OK, hai chấm bốn sáu hệ đó còn hai ba được không sao mình test được bảy phép nọ là và bình tạm đo là ngay đấy miền phía đối thì mỗi cứ chặt bốn phía đối thì pi ba sáu mấy phía đối thì bảy ba sáu phía đối rồi mình mới được phía đối thì bốn cứ ba sáu bốn phía đối tám thăm đá ba sáu tám phía đối bạn đọc buổi sáng là ngay hay ba sáu này phía đối cắt cắt skill đấy cứ tám thăm đá nhưng trong cắt trong chặt sáu tám này mà phía đối thì bốn mà chặt sáu tám phía đối này cứ sáu nước ai mà em bạn này tại đây là ngọc ba sáu bốn đấy A chỉ môn của môn và bọc áo là bí bọc ba là bí áo là bí khao là bí đáo đấy chỉ đó là thì bấy khai là bí bí bọn phải thế đó này cứ miền đêm sao mình tết miền đêm mùi mớn mùi bọn bấy rồi cao sẵn môi chẳng ai biết thay thòn ở Eastburn bà đấy luôn chung mùi đường rêm bạc cứ mà mớn bí bọn bọn bấy rồi ha sắp bọn bấy ai thì mình không hề đâu chắc ở trong bộ ai thì mình không hề đâu nhưng còn trong bị trẻ đấy mà tua hề đâu đấy về để nhập đi ví dụ cứ để đó ai thì tua bàn ai thì mà tua hề đâu luôn từ tạm đó còn miền vị phí hề đâu nhưng mà miền vị phí thế cả áo cà rau quất miền bị chuột bị chuột để còn bẹ nước ồ để chuột bị steel em ok đây anh định chuột cái máu đấy cứ steel tạm đó nè ai thì mình lớn thì đôi chỉ mình miền ấy thế. Ok, hello, giờ tôi chạy item keeper. Sắc cân này đã có những bệnh chất ai tên hero lên mà bộ chú mốt có lối đấy, luôn ná, nâng ạ. Bắt đá chú mốt hero, vì cho nhóm mà sao sẵn lại nhạc cho nhóm này, nâng mày. Nâng tôi bỏ nhóm, tôi lo bỏ nhóm, tôi lo bỏ kê không nè. Ok, lý chỉ item nó không nông đi thế, giờ tôi chạy phong lý ná xong. Hero đi, mà lối hero cứ cần đổ phơm đánh này từ xa, còn miền VIP đấy. Thoát con miên bẩm bẩm thầm bẩm chăng bẩm thầm bẩm này là con này ai chạy thay thoát mà chẳng anh này đang nóng. Ok này có nghĩa chăng bẩm chăng bẩm thầm cho mỗi đường y sắt đã miên là vài học ọt áp đọc bẩm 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 này là con này ai thơ ca đi cùng mình cái video rừng mỗi cái chàng mà không phê làm bẩm thơ ca tình đầu hiệu đồ yên dẫn đi bạn. Ok hào con bye bye.